បាទលោកលេខកញ្ញាជទីមន្ត្រីសັດជតុបាទព្រៃនិងសัตว์ស្លាប់ចិត្តផុតពូចរ៉បរួយប្រភេទដែលមាននៅក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងនៅក្នុងពេលបច្ចុប្បន្ននេះត្រូវបានអភិរកដោយអង្គការអភិរកសัตว์ស្លាប់អន្តរជាតិជាងមួយទូសវត្តមកហើយ បាទអង្គការនេះកំពុងស្ាវជ្រាវជ្រាវអំពីយុទ្ធសាស្ត្រសំខាន់សំខាន់បន្តតាមបីធានានិរន្តរភាពសត្វព្រៃទាំងនោះបន្ទាប់ពីមានគ្រោះរាំងស្ងួតសកម្មភាពមនុស្សនឹងការកាប់បំផ្លាញព្រៃឈើជាប្រព័ន្ធកន្លងតើជាឧបសគ្គចម្បងជាយីដល់ចម្រុកសត្វព្រៃទាំងនោះបាទលោកម៉ែនសុធី رئيس ការព័ត៌មាននេះ ក្រមអ្នកអភិរក្សសត្វព្រៃលើកឡើងថាដើម្បីអភិរក្សសត្វព្រៃឲ្យគង់វង្សចាំបាច់ត្រូវការពីទីចម្រៅរបស់វាជាពិសេសព្រៃឈើពួកគេថាតំបន់ព្រៃការពីស៊ីមប៉ាងខាងលិចមានលក្ខណៈពិសេសដែលអាចត្រដងប្រភេទសត្វកម្ររចិត្តផុតពូជនៅលើពិភពលោក5ប្រភេទដូចជាសត្វត្រយ៉ងចងក្រំកសរត្រយ៉ងយ៉ាក់ថ្មាតប្រផេះថ្មាតភ្លើងនិងថ្មាតណោតជាដើម ក្រមអ្នកអភិរក្សសត្វព្រៃឲ្យដឹងទៀតថានៅលើពិភពលោកនេះមានសត្រត្រយ៉ងចងក្រមក.ស.ប្រហែល1100ក្បាលហើយមាននៅស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងជាង500ក្បាលចំណែកត្រយ៉ងយ៉ាមានចំនួន250ក្បាលនៅលើពិភពលោកហើយមាននៅស្រុកសៀមប៉ាងជាង50ក្បាល ប្រធានគណៈទីនេះអង្គការអភិរក្សសត្វស្លាបអន្តរជាតិប្រចាំកម្ពុជាលោកប៊ូវិរៈស័ក្តិឲ្យដឹងថាមកទល់ពេលនេះសំបុកសត្វស្លាបទាំងនោះមានចំនួនជាង20សំបុកដែលអង្គការលោកបានចំណាយថវិកាជូននាយមសំបុកអស់ជិត40លានរៀលឬស្មើ10000ដុល្លារអាមេរិកក្នុងមួយដើ ការធ្វើជំរឿនសត្វថ្មាតរបស់អង្គការអភិរក្សសត្វស្លាបអន្តរជាតិនៅទូទាំងប្រទេសក្នុងឆ្នាំ2016បង្ហាញថាសត្វស្លាបចូលស៊ីចិន្នៃនៅតំបន់ដានចម្រៅសត្វប្រីស៊ីមប៉ាងខាងលិចមានចំនួន41ក្បាលក្នុងនោះសត្វថ្មាតប្រភេទ27ក្បាលថ្មាតភ្លើង5ក្បាលថ្មាតស្នោត9ក្បាលបើធៀបឆ្នាំ2015បង្ហាញថាមានការធ្លាក់ចុះក៏ប៉ុន្តែទួលេខនេះมันអាចប្រកាសថាចំនួនសត្វថ្មាតធ្លាក់ចុះនោះទេដោយសារសត្វថ្មាតមួយចំនួនបានចាំសម្បុកនិងរកចំណីនៅតំបន់ផ្សេងៗទៀត ខាងអង្គការបឺឡាយហ្នឹងគឺគេបង្ការជាសហគមន៍បង្ការជាសហគមន៍គេថាអ្នកស្រាវជ្រាវនៃអង្គការអភិរក្សសត្វស្លាបអន្តរជាតិលោកលួនប៊ុនពេងឲ្យដឹងថាអង្គការលោកបានផ្ដល់ចំណីជាប្រចាំដល់សត្វថ្មាទាំងនោះមួយខែពីរដងពេលផ្ដល់ចំណីម្ដងម្ដងគឺគោឬក្ដបៃមួយក្បាលលោកថាសហគមន៍រដ្ឋឋានពំសើយល់ដឹងពីអត្ថប្រយោជន៍សត្វប្រេទាំងនោះទេ អ្នកភូមិខ្លះបបាញ់ហើយដាក់ថ្នាំបំពុលក្នុងត្រពាំងនិងខ្លះកំពិតសម្បុកវាដែលបះពាល់ធ្ងន់ធ្ងរដល់សត្វកម្រោទាំងនោះដូច្នេះអង្គការលោកបានបដោះការយកចិត្តទុកដាក់សហការជាមួយមន្ត្រីរដ្ឋបាលប្រិយឈើមន្ត្រីអាវត្តហັດអញ្ញាធម៌ម ੁਰ តឋាននិងសហគមន៍បានចុះល្បាតនិងផ្សព្វផ្សាយពីអត្ថប្រយោជន៍សត្វព្រៃទាំងនោះជាប្រចាំ ក៏ឡមនៅតំបន់ជឹងគេប្រហែលឆ្នាំមុនគេគឺអាចដូចថាបាត់បងព្រៃជើទៅច្រើនណាស់ដោយសារដូចតែតងមួយក្រុមហ៊ុនជឹងគេណាអញ្ចឹងប្រភេទសត្វព្រៃអីវាអាចទៅតំបន់គេភៀតតិចគេអាចទៅតំបន់គេហើយមិនថាតសត្វស្លាប់សត្វជើង4ទេបងសត្វអីក៏យើងអភិរក្សទាំងអស់ដើម្បីឲ្យគាត់ប្រាប់គាត់អង្គរយល់ដឹងពីការប្រភេទសត្វហ្នឹងវាសំខាន់យ៉ាងណាមានសារៈសំខាន់យ៉ាងពេជ្រសម្រាប់អ្នកចំនួនក្រោយទៅមុខទៀតណា មន្ត្រីជំនាញរដ្ឋាភិបាលព្រៃឈើស្រុកសៀមប៉ាងលោកជាវីរៈក៏សមគាល់ថាការយុឌ្ឍិងរបស់ពលរដ្ឋនៅមរតឋានមានកម្រិតមន្ត្រីជំនាញមិនអាចអនុវត្តច្បាប់ព្រៃឈើបានពេញលេញនោះទេតែកត្តិនបល្មើសសัตว์ព្រៃនិងកាប់ព្រៃ លើពីនេះបញ្ហាគ្រោះរាំងស្ងួតការពីខែមេសាដល់ខែឧសភាក៏ជាកត្តាសំខាន់ដែលធ្វើឲ្យសត្វកម្រដូចជាប្រៅរមៀងនិងឆ្លោះមួយចំនួនងាប់ដោយសារខ្វះចំណីនិងខ្វះទឹកលោកថាក្រមការងារលោកកំពុងរៀបមជ្ឈបាយស្ដារត្រពាំងបន្តែមក្នុងតំបន់សំខាន់ៗដើម្បីធានាដំណើរការតឹករបស់សត្វនៅឆ្នាំក្រោយ របាយការណ៍ ਮੰ ត្រីជំនាញរដ្ឋបាលប្រៃឈើស្រុកសៀមប៉ាងឲ្យដឹងថានៅឆ្នាំ2015 ਮੰ ត្រីជំនាញបានរឹបអូសម៉ាស៊ីនស្វាយប្រវាត់ឬត្រង់សឺណឺជាង200គ្រឿងហើយឆ្នាំ2016ជាង10គ្រឿងរឹបអូសកំភ្លើងកាយឆ្នៃបាញ់ sắt ប្រៃជាង10ដ้ามនិងរឹបអូសអន្ទាក់បាន600ខ្សែចំណែកសាច់ sắt ប្រៃរឹបអូសបាន800គីឡូក្រាមហើយសัตว์រស់បានចំនួនជាង80ក្បាលក្នុងនោះសត្វស្លាបនិងអណ្តើកជាដាំបន្ទាប់ពីរឹបអូសបាន ਮੰ ត្រីជំនាញលែងសត្វនោះចូលប្រៃវិញ ចំណាយជនល្មើសអញ្ញាធម៌បានអបដរំនិងធ្វើកិច្ចសំណោជាឈប់ប្រព្រឹត្តបទល្មើសតទៅទៀតមន្ត្រីជំនាញបដិឋានរើឃើញថានៅប្រមាណឆ្នាំចុងក្រោយនេះសកម្មភាពក្រុមហ៊ុនសម្បត្តិឯកសេដ្ឋកិច្ចមួយចំនួនដែលតើទូសិតវិនិយោគពីរដ្ឋាភិបាលនៅខេត្តស្ទឹងត្រែងបានកម្រៀមកំហែងធនធានធ្ងរសัตว์ព្រៃនៅតាមបណ្ដាភូមិនិងនៅតាមបណ្ដាភូមិផ្សេងទៀតបណ្ដាលឲ្យសត្វកម្រមួយចំនួនដូចជាខ្ទីង ប្រៅរមៀងឆ្លុះនិងកនសងជាដើមបានបំលាស់ទីទៅនោះនៅតំបន់ប្រៃអភិរក្សសេពៀនប្រទេសឡាវនិងមួយចំនួនទៀតច្រាលទៅនោះនៅតំបន់អ៊ូឈៀនជាតិជូម៉ុនរ៉េប្រទេសវៀតណាមអនុក្រឹតរបស់រដ្ឋាភិបាលចុះថ្ងៃទី9ខែឧសភាបានកំណត់តំបន់ប្រៃកាពីសៀមប៉ាងខឹងលិចគ្រប់គ្រងដោយក្រសួងបរិស្ថានក្រមកិច្ចសហការជាមួយអង្គការអភិរក្សសត្វស្លាប់អន្តរជាតិលើផ្ទៃដីចំនួន130000ហិកតាជាប់ព្រំប្រទល់ប្រទេសឡាវ ដំបានអភិរក្សនោះមានព្រំប្រទល់ជាប់នឹងប្រៃការពៀសេពានប្រទេសឡាវនិងភ្ជាប់ឧបសានជាតិវិរៈចេយខេតរតនគិរីនិងភ្ជាប់តំបានឧបសានជាតិជូម៉ុនរ៉េប្រទេសវៀតណាមបណ្ដាញអភិរក្សទាំង3នោះមានផ្ទៃដីជាង700,000ហិកតាតំបានប្រៃការពៀសសៀមប៉ាងខង្ក្លិចស្ថិតនៅក្នុងព្រៃមៀនិងខុំថ្មកាវស្រុកសៀមប៉ាងខេតស្ទឹងត្រែងដែលមានប្រភេទសត្វស្លាបជាង300ប្រភេទនិងមានសត្វស្លាបជិតផុតពូជបំផុតនៅលើពិភពលោកមាន5ប្រភេទដូចជាសត្វថ្មផ្កើង ខ្មាតប្រផេះខ្មាតត្នោតសัตว์ត្រយ៉ងចងក្រំកសរនិងសัตว์ត្រយ៉ងយ៉ាក់ជាដ ாம் ខ្ញុំមានសុខទីទរទោះអាស៊ីសរៃពីស្រុកសៀមប៉ាងខេត្តស្ទឹងត្រែង